នេះចូលមួយទៀវចូលដើរទៅមើលក្នុងហ្នឹង សាតាមព្រំសាតាសោម សាតាសោមហើយតាសោមទៀវក៏សោចថាតាសាញ់ឪឯងឥឡូវនេះតាសោម មិនឈ្មោះថាផ្សារតាសោម បាទ គេហៅពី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 ដើម មកផ្សារមិញដល់តាសោមមិនអត់បានចូលមើលក៏មុន តែបើសិនតែ ពេលមុនឆ្លប់ ពេល ចូល ព្រះអង្គក្រកសួររឿងប្រវត្តិសាស្ត្រឲ្យដឹងទាំងអស់ពេលសួរពេលយើងចង់ដឹងរឿងអីប្រាប់ទាំងអស់តែខ្ញុំសួរខ្ញុំចាប់បដ ாய் សួរខ្ញុំចាប់សរោស្អីក៏ខ្ញុំដឹងដែរ ប្រាសាទមេបុន មើលផ្សារនេះ នេះមេបុនខាងកើត ផ្សារមេបុនមិនយើងសិនអត់យើងដូចអត់បានចូលទេនេះ នៅ ណាគេឲ្យចូល អី អត់ដូចឲ្យចូលដែរ ចូល មានអីទេ ប៉ុន្តែឡើងដូចតែផ្សារនេះដល់មើលតនេះទៅ មើលទៅនឹងប៉ុណ្ណឹងមានអី អេគាត់ថាយើងបានជន់ទឹកដីប្រាសាទស័ក្តិសិទ្ធដែរណា ធុស័ក្តិសិទ្ធមិនដឹងដែរប៉ុននេះប៉ុនមិញណាកាន់តែក្រងមកទៅជាស្លឹបណាបងក្រងមកណាអុយបល័យសសិលសសា មា ចូល នកន្លែងដុ មកក្រង តធូបក្នុងអាសនៈក្នុងបើរៀបចំឲ្យតំណងយើងនឹងទៀតតំណងទៀតណាបើ ពូពូពេលយើងមានលុយយើងយកមករៀបចំអាសនៈឲ្យកន្លែងនោះធំជាងនេះតិចណា ល្អមែនទែន ចិត្ត មាន ល្អ ស្អី គេគោរពណា តែគេអត់ឲ្យរៀប